អននោះក្រោយផ្អើថាតារាសម្ដែងរូបសង្ហាលោកវ៉ាន់ថៃនិវ័តហៅអេលិចប្រើសម្រស់ចោបោកស្រីស្រីនិងមនុស្សស្រឡាញ់ភេទដូចគ្នាដោយឲ្យម្នាក់ម្នាក់អស់លុយអស់កាក់មិនតែនិយាយខ្លួនស្របពេលដែលជនរងគ្រោះទាំងនោះមិនហ៊ានទាំងចਿੰមុខឆោឡោពេលនេះសម័យខ្លួនដែលកំពុងហុំពាត់ដោយការខ្សឹបខ្សៀវបែបអវិជ្ជមាន២អ្នកមួយចំនួនបានចਿੰមុខទៅទៅស្គាល់និងបំភ្លឺផ្ទះតារាព័ត៌មាន C ជំរឿនិងច្បាស់លាស់ទេសនាភាពយន្តចਿੰថ្មីរាល់សប្តាហ៍លើកម្មវិធីសាស្ត្រាហ្វីមក្រុម 5ដុល្លារក្នុងមួយខែអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនកំពុងបន្តចាយច່າຍព័ត៌មានពាក់ព័ន្ធនឹងបរិសុទ្ធសង្ហារលោកវណ្ណថៃនិវត្តចុំវិញការប្រើសំរោះនិងរូបថតស្អាតស្អាត ហើយលួងលោមស្រីស្រីដើម្បីឆោបបោកលុយកនារីមួយចំនួនបានខ្ល้ายជាជនរងគ្រោះនោះផងក្រោមរោគភិបហ៊ានអោយខ្ចីលុយដល់1000ដុល្លារនិងនារីខ្លះត្រូវគេដឹងថាបានផ្ដល់លុយកបំពេញសេចក្តីត្រូវការជាធនោនិងគោលបំណងចង់ជប់លោកដោយផ្ទាល់តែចុងក្រោយគឺបានតាមប្លុក Facebook ហើយតាក់តងលែងបានតើបនារីទាំងនោះដឹងថាឆោបបោកក្នុងនោះក៏មានក្រុមបរិសុទ្ធស្រឡាញ់បរិសុទ្ធចិញ្ចានអ្នកផងដែរ ដែលខ្លាចជាជនរងគ្រោះដោយក្រំតែម្នាក់ម្នាក់មិនហ៊ានចេញមុខប្រភពទាំងនោះបន្តថាក្រោយពេលឈបោកលួចកពីបុគ្គលតាមម្នាក់បានហើយហើយដឹងថាมันអាចបន្តបោកបុគ្គលទាំងនោះបានទៀតគឺតែងតែពលុក Facebook ចាស់ៗនិងបង្កើត Facebook ឈ្មោះប្លែកៗថ្មីៗជាប្រចាំដើម្បីបន្តឈបោកបរិសុទ្ធឬនិរិយផ្សេងទៀតអ្នករងគ្រោះទាំងនោះ បានហៅតារាសម្ដែងរូបនេះថាជាអ្នកយកសម្រស់ដល់បោកលុយគេនោះផងឆ្លើយតបការផ្ទុះដំណឹងដែលកំពុងកក្រើកនេះសមីខ្លួនចេញមុខបំភ្លឺលោកវាន់ថៃនិវត្តបានថ្លែងប្រាប់ថានារីនារីនឹងបរោះដែលបងខាត់លុយកាក់ហើយចោទថារូបលោកគឺជាអ្នកឆបោកនោះគឺចាញ់បោកបុគ្គលដែលគេយករូបថតរបស់លោកទៅបង្កើត account คล้ายๆតែប៉ះនោះលោកបានដឹងពីរឿងនេះមួយរយៈមុកហើយពិសេសបន្ទាប់ពីមានគេឆាតមករៀបរាប់ប្រាប់បន្ទាប់ពីដឹងថាអ្នកឆបោកនោះ មិនមែនជារូបលោកយ៉ាងណាមិញអ្នកខ្លះមិនជាថាលោកត្រូវបានក៏យករូបថតទៅឆោបបោកគេនោះទេដោយសារតែ account ដែលបោកគេនោះមិនត្រឹមតែយករូបថតថ្មីថ្មីរបស់លោកយកទៅបន្លំធ្វើ profile ប៉ុណ្ណោះទេគឺថែមទាំងយករូបសកម្មភាពប្រចាំថ្ងៃរបស់លោកយកទៅបង្ហោះដែលធ្វើឲ្យអ្នកណាអ្នកណាក៏យល់ច្រឡំថានោះគឺជា account ថ្មីរបស់លោកនោះផងអញ្ចឹងហើយតើបអ្នកឆ្លងឆ្លៃជាមួយ account คล้ายๆទាំងនោះងាយចាញ់បោកគេក្រោយបែកធ្លាយលោករកឃើញអ្នកយករូបថត លោកទៅបង្កើត account <coughs> បောက်គេមិនក្រោម10 account នោះទេខណៈដែល account ខ្លះគឺឆាតទៅនៅតប៉ុន្តែនៅពេល deng ថាលោកគឺជាម្ចាស់រੂក៏ប្លុកចោលលោកប្រកាសថា account ផ្ទាល់ខ្លួនរបស់លោកគឺមានតែ2គត់គឺ account ឈ្មោះពត់ បានថៃនិវត្តនឹង Facebook ឈ្មោះក្នុងសិល្បៈគឺ Elect Nana Noril លោកក៏បានប្រកាសជាសាធារណៈផងដែរពាក់ព័ន្ធនឹងបញ្ហានេះដោយលោកសុសេត ्ठा ខ្ញុំសូមបញ្ជាក់ប្រាប់ដល់បងប្អូនទាំងអស់គ្នាសារជាថ្មីម្ដងទៀត Account Facebook ទាំងអស់ ដែលខ្ញុំបានផុសខាងក្រោមនេះມັນមិនមែនជា account របស់ខ្ញុំឡើយព្រោះខ្ញុំក៏បានផុសលើកមុនម្ដងហើយដែរតែនៅតែមានអ្នកខ្លះបន្តចាញ់បោកសូមមេត្តាប្រុងប្រយ័ត្នចំពោះពួកឆបបោកទាំងនោះផងជាពិសេសសុភិភនិរិមិនថាវាឆាតឬ call video ឡើយសូមកុំចាញ់បោកវាអោយសោះព្រោះពួកវាអាចកាត់តជីវីដេអូដែលមើលទៅហាក់ដូចជារូបពិតរបស់មជ្ឈការរូបដែលពួកវាយកទៅបន្លំបានសម្រាប់ account ប៉ាត់របស់ខ្ញុំគឺមានតែពីប៉ុណ្ណោះហើយប្រសិនបើមានបុគ្គលណាម្នាក់ធ្លាប់រងគ្រោះចំពោះ account 2របស់ខ្ញុំនោះខ្ញុំនឹងទទួលខុសត្រូវ ហើយខ្ញុំសូមប្រកាសចរន្តចលនៅរាល់ account ទាំងឡាយដែលកំពុងតែប្រើក្នុងផ្លូវអវិជ្ជមានផងដែរជាមួយគ្នានោះលោកក៏ប្រកាសស្វែងរកអ្នកយករូបថតរបស់លោកទៅបង្កើត account คล้ายๆដើរបោកគេផងដែរដោយលោកបានប្តឹងឲ្យមានការស្រាវជ្រាវជាបណ្ដាបណ្ដារួចហើយដើម្បីកុំឲ្យមានករណីនេះបន្តកើតឡើងគូបញ្ជាក់ផងដែររឿងរ៉ាវដែលនាំឲ្យមានការយករូបថតរបស់លោកវណ្ណថៃនិវត្តហៅអេឡេតទៅបង្កើត Facebook คล้ายๆនេះគឺកាត់ឡើងបន្ទាប់ពីតារាសម្ដែងវ័យ24ឆ្នាំ រុកនេះចាប់ផ្ដើមឡើងកូតនៅក្នុងសិល្បៈរយៈពេលត្រឹមតែមួយឆ្នាំចុងក្រោយប៉ុណ្ណោះលោកអាចសាងកេរ្ដិ៍ឈ្មោះនៅក្នុងសិល្បៈដោយបានសម្ដែងជាតួធំនៅក្នុងភាពយន្តនិងក្នុង MV រាប់មិនអស់កេរ្ដិ៍ឈ្មោះឈានឡើងនឹងការវិវត្តខ្លួនកាន់តែសង្ហាក្រោយពេលឡើងកូតនេះហើយដែលរොញអោចតារាសម្ដែងដែលមានតម្រងមុខកូនកាត់រុកនេះត្រូវបានគេចាប់អារម្មណ៍ច្រើនឡើងហើយក៏តំណងមកពីការឈានឡើងនៃប្រជាប្រិយភាពនេះហើយដែលនាំឲ្យជន់អណាមឹក បង្កើត Facebook ខ្លាំងៗដោយយករូបថតរបស់ ਲੋ កទៅបំលំភ្នែកគេហើយទំនងគឺមានឱកាសឈរបោកគេផងទៅមុនកັນតែច្រើនខ្លាចជន់រងគ្រោះតាមរយៈរូបភាពឲ្យខ្ចីឬចាញ់បោកដោយហេតផលផ្សេងៗព្រោះតែស្មានថាម្ចាស់ account គឺជារូបលោកផ្ទាល់ ਲੋ កទៅទូចឲ្យអ្នកចាញ់បោកអ្នកយករូបលោកទៅប្រើសហការដើម្បីស្វែងរកជំនួយឲ្យអាណាមឹកនោះហើយលោកប្រកាសថាប្រសិនបើរកឃើញពេលណាគឺមិនទុកមុខឲ្យនោះទេបន្ទាប់ពីធ្វើឲ្យលោកចប់ឈ្មោះថាឈរបោកគេទាំងលោក มันបានដឹងខ្លួនបែបនេះប្រសិនបើគ្មានជនរងគ្រោះខ្លះមកប្រាប់ដោយផ្ទាល់គឺលោកពិតជានៅតែមិនដឹងហើយលោកក៏ជាជាជាក់ថានឹងគ្មានជនរងគ្រោះជាបន្តคล้ายជាអ្នកចាញ់បោកដោយអ្នកមុនមុនផងដែរក្រោយពីការបញ្ជាក់ការពិតនេះលោកវណ្ណໄทនិវត្ត ក៏នឹងរំពឹងថានេះជារឿងមិនល្អលើកចុងក្រោយបន្ទាប់ពីចូលសិល្បៈស្របពេលការសម្ដែងរបស់លោកកំពុងតែឈានឡើងជាលំដាប់នៅក្នុងឆ្នាំ2021នេះលោកថាអំឡុងពេលកូវីដ19ផ្ទុះខ្លាំងក៏ពិតមែនប៉ុន្តែលោកនៅតែមានភាពយន្តសម្ដែងហើយបើនិយាយពីកុងត្រាថតរឿងថ្មីៗគឺនៅតែមានហោហេ